ហើយយើងត្រូវចាត់គាត់ត្រូវជាលក្ខណៈត្រូវអ្នកមានគុណមិនមែនយើងជាគ្នានេះទេហើយបើយើងគ្នាយើងជាអតិជោពជាជោពហើយជោសំងទៅបន្តែគាត់ចាស់ហើយហ្នឹងហើយតែចូលរួមកម្មវិធីដឹកគុណស្វាមតាក់ហ្នឹងមកវិញបងវាយពីខែអីហ្នឹងវាបងហ្នឹងហើយយើងក្រោកឡើងចេះទៅយើងបាញ់នេះទៅរៀបមកជួរទៅញោមតាហើយញោមគួយទៅហ្នឹងហ្នឹងបងញោមថាមកជួរទៅយើងថាមកជួរទៅដល់ផ្នែកផ្សេងតទៅទៅ ตาสามปฏิมาธรรมเอตนะสหโยไอเจนะหันตเตยยะแมงกะแลงยะยันเปา